ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី14ខែមករាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានប្រកាសពីការរកឃើញអ្នកឆ្លងជំងឺកូវីដ19ថ្មីចំនួន13អ្នកបន្តតាមទីតាំងដែលក្នុងនោះមាន8អ្នកជាបុគ្គលិកកម្ពុជាដែលទៅធ្វើដំណើរត្រឡប់មកពីប្រទេសថៃនិង5អ្នកផ្សេងទៀតជាអ្នកដំណើរមកពីក្រៅប្រទេសក្រសួងសុខាភិបាលក៏បានប្រកាសពីការព្យាបាលជាសះស្បើយអ្នកជំងឺកូវីដ19ម្នាក់ផងដែរ នៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ13នារីម្នាក់គឺស្ត្រីជនជាតិខ្មែរអាយុ22ឆ្នាំមានអាស័យដ្ឋាននៅឃុំសែនសុខស្រុកក្រឡាញ់ខេត្តស៊ីម្រាបបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី11ខែមករាឆ្នាំ2021ទី2ស្ត្រីជនជាតិខ្មែរអាយុ38ឆ្នាំមានអាស័យដ្ឋាននៅឃុំសែនសុខស្រុកក្រឡាញ់ខេត្តស៊ីម្រាបបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី11ខែមករាឆ្នាំ2021 ទី3ស្ត្រីជនជិះផ្លែអាយុ29ឆ្នាំមានអាស័យឋានស្នាក់នៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី11ខែមករាឆ្នាំ2021ទី4បុរសជនជិះផ្លែអាយុ22ឆ្នាំមានអាស័យឋានស្នាក់នៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី11ខែមករាឆ្នាំ2021 ទី5ស្ត្រីជនជាតិខ្មែរអាយុ23ឆ្នាំមានអសេរានិឋានស្ណ្ឋិនៅសង្កាត់ផ្សារកណ្ដាលក្រុងបេប៉ែតខេត្តបន្ទាយមានជ័យបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី11ខែមករាឆ្នាំ2021ទី6បារោជនជាតិខ្មែរអាយុ23ឆ្នាំមានអសេរានិឋានស្ណ្ឋិនៅសង្កាត់ផ្សារកណ្ដាលក្រុងបេប៉ែតខេត្តបន្ទាយមានជ័យបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី11ខែមករាឆ្នាំ2021ទី7ស្ត្រីជនជាតិខ្មែរអាយុ26ឆ្នាំមានអសេរានិឋានស្ណ្ឋិនៅសង្កាត់ផ្សារកណ្ដាលក្រុងបេប៉ែតខេត្ត បន្ទិមានជ័យបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី11ខែមករាឆ្នាំ2021សមការសម្គាល់ឋានលទ្ធផលធ្វើទៅវត្ថុសំណាក់របស់បុគ្គលទាំង7រូបខាងលើនេះផ្ដោតដោយវិជាស្ថានផាស្តើកកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានរោគកូវីដ19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យបងអាយខេតបឹងទីមានជ័យទី8ស្ត្រីជនជាខ្មែរអាយុ36ឆ្នាំមានស្នាក់នៅឋានស្នៈនៅឃុំបឹងរៀងស្រុកគំរៀងខេត្តបាត់ដំបងបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជា ជានៅថ្ងៃទី31ខែធ្នូឆ្នាំ2020លទ្ធផលធ្វើទេវធស umn ាទី2នៅថ្ងៃទី13នៃការធ្វើចត្តាលេសរបស់ស្ត្រីរូបនេះផ្ដាល់ដោយវិជាស្ថានပါស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមាន virus covid 19ឲ្យបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងទី9ស្ត្រីជនជាតិខ្មែរអាយុ36ឆ្នាំមាននសិដ្ឋានឋានៈនៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យជាងអ្នកដំណើរមកពីសហរដ្ឋអាមេរិកបន្តជឿងហោះហើរនៅប្រទេសសង្ហាបរិ ដោយកម្ពុជានៅថ្ងៃទី12ខែមករាឆ្នាំ2021ទទី10សត្រ័យជនជាតិខ្មែរអាយុ17ឆ្នាំមានអសេរានាន្នាក់នៅសង្កាត់បយបាត់ក្រុងបយបាត់ខេត្តបន្ទាយមានជ័យជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅសង្ហាបរិយមកដល់កម្ពុជានៅថ្ងៃទី12ខែមករាឆ្នាំ2021ទទី11បារជនជនជាតិឥណ្ឌូនេស៊ីអាយុ34ឆ្នាំមានអសេរានាន្នាក់នៅខេត្តស៊ីមរិមជាអ្នកដំណើរមកពីប្រទេសឥណ្ឌូនេស៊ីបន្តជើងហោះហើរនៅប្រទេសសង្ហាបរិយមកដល់កម្ពុជានៅថ្ងៃទី12ខែមករាឆ្នាំ20 21ទី12ស្ត្រីជនជាតិឥណ្ឌូនេស៊ីអាយុ33ឆ្នាំមាននសិដ្ឋាននឹកខេបស៊ីមរៀបជាអ្នកដំណើរមកពីប្រទេសឥណ្ឌូនេស៊ីបន្តជើងហោះហើរនៅប្រទេសសង្ហបរីមកដល់កម្ពុជានៅថ្ងៃទី12ខែមករាឆ្នាំ2021 សមគកសម្គាល់ថាលទ្ធផលធ្វើតេស្តវត្ថុសំណាករបស់បុគ្គលទាំង4រូបខាងលើនេះផ្ដល់ដោយវិជាស្ថានសុខភាពសាធារណៈនៃក្រសួងសុខាភិបាលគឺវិជាមារោគកូវីដ -19 ហ ਾਇ បច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ជាបាននៅមជ្ឈមណ្ឌលចិត្តកម្ចាត់រោគរបីក្នុងហងសិនរេធានីភ្នំពេញអ្នកដំណើរតាមជើងហោះហើរជាមួយអ្នកជំងឺខាងលើសរុបចំនួន48អ្នកដែលក្នុងនោះមានបុគ្គលទាំង4អ្នកខាងលើនេះផងដែររីឯអ្នកដំណើរចំនួន44អ្នកដែលមានលទ្ធផលតេស្តវិជាមារោគកូវីដ -19 ត្រូវបានដាក់ឲ្យធ្វើ ជាតាលេសៈចំនួន14ថ្ងៃនៅសន្តិការគីមួយចំនួនក្នុងរាជធានីភ្នំពេញទី13បារះជនជាតិជប៉ុនអាយុ28ឆ្នាំស្្នាក់នៅសន្តិការគីមួយនៅរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី12ខែមករាឆ្នាំ2021បច្ចុប្បន្នអ្នកជំងឺកំពុងដាក់ឲ្យសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលជាតិកំចាត់រោគរាតត្បាតនិងហង់សិនរាជធានីភ្នំពេញសម្កល់សម្កល់ថាអ្នកដំណើរតាមយន្តហោះជាមួយអ្នកជំងឺខាងលើនេះមានចំនួន57នាក់ដែលក្នុងចំនួន មានបរិខ័ងខាងលើនេះផងដែររីឯអ្នកដំណើរចំនួន56អ្នកដែលវិជំនាមត្រូវបានដាក់ឲ្យនៅដាច់ដន្លៃរយៈពេល14ថ្ងៃដូចឡៃសម្រាប់អ្នកជាសាសស្បៃម្នាក់គឺជាបរតជនជាខ្មែរអាយុ28ឆ្នាំស្គណៈនៅភូមិផ្សារព្រំខុំស្ទង្កាច់ស្រុកសាលាក្រៅខេត្តបៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី2ខែមករាឆ្នាំ2021ត្រូវបានជាសាសស្បៃនឹងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបងឯខេត្តបៃលិនសូមជំរាបថាកត់ត្រាម៉ោង7:00នាទីព្រឹកថ្ងៃទី14ខែមករា កម្ពុជាបានរកឃើញអ្នកឆ្លង Covid-19 សរុបចំនួន411នាក់ក្នុងនោះមានអ្នកជំងឺ377នាក់បញ្ជាសះស្បើយនិងអ្នកជំងឺ34នាក់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យ